បាទសូមជម្រាបសួរអតិថិជនថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍អតិថិជនមកមើលដីមួយកន្លែងទៀតហើយដែលមានទំហំទទឹង 10.7 គុណនឹងបណ្ដោយ20ម៉ែត្រដែលដីស្ថិតនៅជាប់ផ្លូវកែងហើយអតិថិជនពិតជាឆ្ងល់ថាខ្ញុំវាថាដីជាប់ផ្លូវកែងហេតុតែឃើញតែស្មៅដុះហើយឃើញមានផ្លូវម៉ូតូទូចមួយនៅហ្នឹងដោយសារដីម្ដុំហ្នឹងគឺអត់សូវមានប្រជាជនគាត់រស់នៅហើយជួរខាងក្រោយដីហ្នឹងគឺមានផ្ទះប្រជាជនរស់នៅហ្នឹងដោយសារថាខាងក្រោយហ្នឹងគឺខាងក្រោយដែលមានផ្ទះប្រជាជនគាត់រស់នៅហ្នឹងខាងក្រោយហ្នឹងផ្លូវវាធំជាងខាងដីមានន័យថាយើងចុះពីផ្លូវធំហ្នឹងប្រហែល20ម៉ែត្រហ្នឹងគឺបណ្ដាលដីហ្នឹងហើយដីហ្នឹងខាងក្រោយហ្នឹងគឺមានផ្លូវមួយទៀតហើយផ្លូវអត់តលទេដោយសារយើងអត់ទាន់មានផ្ទះប្រជាជនគាត់សាងសង់អីចឹងទៅបានដីវាមានដុះស្មៅទ្រុបទ្រុលអញ្ចឹងណាយើងដែរវាអត់ទាន់មនុស្សអ៊ូអរឯងគឺសម្រាប់អតិជនដែលមានបំណងចង់ទិញទុកឬក៏ចង់បានតម្លៃដែលធូរថ្លៃគឺដីហ្នឹងព្រោះតម្លៃដែលដាក់មកគឺតែ25,000 ដុល្លារចរចាតែប៉ុណ្ណោះហើយទំហំដីនៅក្នុងប្លង់រឹងគឺ100សំទុះគឺ207ការ៉េអញ្ចឹងណាអាហ្នឹងគឺវាបានទំហំពេញប៉ុណ្ណឹងហើយនេះគឺដោយខ្ញុំប្រាប់អញ្ចឹងនេះគឺផ្លូវធំគេ8ម៉ែត្រហើយនៅជួរលើផ្លូវ8ម៉ែត្រហ្នឹងគឺមានប្រជាជនគាត់រស់នៅច្រើនហើយយើងចុះពីផ្លូវ8ម៉ែត្រហ្នឹងប្រហែលតែ20ម៉ែត្រទេបណ្ដាលដីគឺដីនៅខាងក្រោយផ្ទះប្រជាជនគេហ្នឹងហើយផ្លូវក៏6ម៉ែត្រដែរចុះទៅហ្នឹងណា6ម៉ែត្រខាងនោះក៏6ម៉ែត្រដែរគឺផ្លូវ6ម៉ែត្រទាំងអស់អញ្ចឹងអតិជនមិនបាច់បារម្ភថាទិញទៅគឺស្ងាត់ទេវាបច្ចុប្បន្នហ្នឹងគឺវាមានមនុស្សរស់នៅដែរគាត់ថាមនុស្សរស់នៅទីទួចហើយនេះគឺប្លង់រឹងដែលខ្ញុំបញ្ជាក់ប្រាប់ថានៅក្នុងប្លង់រឹងគឺ207ការ៉េលេខកបាដីលេខអីហ្នឹងគឺមានប្លង់រឹងមានអីត្រឹមត្រូវហើយនៅក្នុងប្លង់ក៏អតិជនឃើញដែរឃើញគេដាក់ផ្លូវឯងគេមានដីហ្នឹងគឺនៅជាប់ផ្លូវកែងតែម្ដងខ្ញុំមិនមែនចេះតែនិយាយតាមមាត់ដោយអត់មានភ័ស្តុតាងទេព្រោះបើសិនជាក្នុងប្លង់គេដាក់ផ្លូវកែងគឺផ្លូវកែងហើយបើសិនជាអត់មានផ្លូវកែងអាហ្នឹងទោះបីខ្ញុំនិយាយមិនក៏អតិជនក៏មិនអាចជឿដែរហើយបើប្លង់គឺប្លង់ចេញក្រោយមកគឺប្លង់រឹងសេរីថ្មីហើយហើយបើសម្រាប់ផ្លូវចូលពីផ្លូវជាតិ21ផ្លូវទៅស្អាងយើងហ្នឹងបើសិនជាអតិជនជិះហួសបរិយាពិភពថ្មីទី2បន្តិចមកអឺឃើញខ្លងទ្វារវត្តខ្ពស់អណ្ដែតហៅវត្តកបាល់ហ្នឹងនៅខាងស្ដាមដៃហើយបើយើងជិះហួសបន្តិចមកគឺអង្ចាស់ឃើញខ្លងទ្វារហ្នឹងហ្មងហើយបើសិនជាអតិជនអត់ស្គាល់បរិយាពិភពថ្មីទី2ហ្នឹងទេគឺទល់មុខសឹករងតំបន់សឹករងខេត្តកដាលហ្មងគឺដីហ្នឹងគឺឃើញខ្លាំងវានឹងដូចគ្នាហើយនេះគឺជាផែនទីដែលយើងមើលពីចម្ងាយដែលចម្ងាយពីក្រុងតាខ្មៅមកដល់ដីហ្នឹងគឺប្រហែល7គីឡូចម្ងាយពីបរិយាពិភពថ្មីទី2នឹងផ្លូវជាតិ21ហ្នឹងចម្ងាយប្រហែលជាង1គីឡូចម្ងាយពីដីក្រុមហ៊ុនរបស់កាណារីយ៉ា18ហិកតាហ្នឹងចម្ងាយប្រហែលជា300ម៉ែត្រចម្ងាយពីផ្លូវក្រវ៉ាត់ក្រុងខ្សែទី3ដែលគេកំពុងតែសាងសង់ហ្នឹងគឺចម្ងាយ500ម៉ែត្រហើយចម្ងាយពីវត្តនិងសាលារៀនខ្ពស់បណ្ដែតហៅកបៅហ្នឹងចម្ងាយប្រហែលជា7 1គីឡូទេប្រសិនបើអតិថិជនចង់ដឹងអំពីព័ត៌មានអាចលណាទ្របអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬក៏ចូលមើលនៅក្នុង Facebook Page Channel YouTubeInstagram, TikTok, website ខ្មែរ24, website ម៉ៃផ្សារដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងៗទៀតសូមកុំភ្លេចជួយ like,
share, subscribe សូមអរគុណ។